ពុទ្ធសករាជ2567សម្រាប់ការទូទាយនេះផងដែរมันបានចាក់ចងសម្ដៅទៅលើបុគ្គលណាម្នាក់ដូច្នេះមានត្រូវខ្លះមិនត្រូវខ្លះសូមមើលពីការពិចារណាញាណក្នុងវីដេអូនេះមួយបែងចែកជា3វគ្គវគ្គទី1តំណែងជាស្វាមីភរិយាគ្នាវគ្គទី2តំណែងជាសង្សារគ្នាវគ្គទី3តំណែងអ្នកនឹងលាវបើសិនមកយើងលេងលះហើយយើងមានសង្សារមួយវគ្គទី2លេងលះហើយមិនតាន់មានសង្សារមួយវគ្គទី3លេងលះមិនតាន់ដាច់តែមិនតាន់មានណាក៏មួយវគ្គទី1តំណែងអ្នកទី3សូមមួយវគ្គទី2អនុញ្ញាតទេពទេវតាព្រះអង្គតាមផែនការអ្នកដឹកចាំរោងតំណែងជាស្វាមីភរិយាគ្នានៅក្នុងខែ1ស្វាមីភរិយាលោកលឿនមួយគ្នាប៉ុន្តែកុំជឿពាក្យអ្នករត់ទេអាចបង្កបញ្ហាឈឺចិត្តពីបានលោកដរ៉ូស៊ីមានភ្ញៀវមកជុំចិត្តយើងខែ5អូខែ2បើយើងចាប់ផ្ដើមអាជីវកម្មកាដូស៊ីថ្មីខែ2នេះជាខែដែលល្អសម្រាប់យើងឬបើយើងចាប់ផ្ដើមលក់ដូរខែ2នេះខែដែលយើងចាប់ផ្ដើមបានធ្វើការកកាងារល្អដែរតែតំណែងស្វាមីភរិយាគ្នាបើយើងមានការតបតេងពាក្យសម្ដីក្នុងខែ2មានឱកាសល្អជានាឡើងវិញណាខែ3ខែ3លុយចូលមកធំការចាយក៏ធំដែរចំណាយយ៉ាងធំតិចក្នុងខែ3ប៉ុន្តែលៀបបើយើងលក់ដូរមានភ្ញៀវមករហូតមកគេហៅថាអត់ដាច់ទេភ្ញៀវមកបន្តបន្តណាភ្ញៀវមកបន្តបន្តរហូតខែ4បើយើងចង់បានតម្លៃណែមួយតទៅមួយខែ4ឧទាហរណ៍ថាអញ្ចឹងយើងចង់ផ្លាស់កាងារឡើងឋានៈឡើងតម្លៃក្នុងខែ4មានឱកាសហើយឱកាសដែលយើងអាចផ្លាស់ប្រូបានហើយមួយទៀតនៅក្នុងខែ4ដូចគ្នាសម្រាប់ខ្លួនយើងផ្ទាល់បើអ្នកជាស្វាមីភរិយានឹងគ្នាអាចមានបត់ណាក្នុងខែ5មករយៈពេលនេះឧបសគ្គបញ្ហាកើតឡើងតែយើងដោះស្រាយបានក្នុងខែ5នឹងអត់មានជាបញ្ហាអីដល់ខ្លួនឯងយើងទេខែ6សុខទឹកចាញ់យ៉ាប់មានរឿងក្នុងខែ6ខែទឹកចាញ់ខែ7ក៏ល្អដែរមានលៀបខែ8ក៏មានលៀបដូចគ្នាក្នុងខែ9បើនិយាយពីខែ9របស់យើងមានលក្ខណៈបើយើងចេញតំណាទៅធ្វើការផ្លូវឆ្ងាយក្នុងខែ9នោះបានខែ9ខែ10ដូចស្អីយើងឡើងមកឆាច់ទៀតក្នុងខែ10បើយើងចង់ទិញទឹករបស់ចូលទាំងទិញបានណាឬយើងចង់រំលោះអីមួយរំលោះបានអ្នករកចាំរំខែ11កត់ឲ្យច្បាស់មកពេលយ៉ាងមានបញ្ហាខែ12ក៏ដូចគ្នាដែរពីខែ1រហូតដល់ខែ4ការងារមួយចំនួនដល់ស្រេចបានពីខែ5ដល់ខែ8ស្រេចចិត្តចេញជួបបញ្ហាឧបសគ្គព្រោះយើងជាប់ដល់ក្នុងខែ6បញ្ហាការធ្វើដំណើរឬបាត់បង់របស់9ដល់12ល្អវិញអញ្ញាតិទេប្រះព្រះអង្គតាមព្រះសាសនានៃកាត់ឆ្នាំរោងតំណែងជាសង្សានគ្នាវិញម្ដងខែ1រិស័យយើងល្អតើព្រោះខែ1ការងាររបស់យើងនឹងចាប់ផ្ដើមដំណើរការទៅមុខក្នុងខែ1ខែ2ក៏លូនដែរ
3លោកដោសបោភញូចូលចិត្តយើងតាក្នុងខែ3ខែ4រិស័យយ៉ាងណាខែ4ដែលໃສ່យើងគុំល្អតែឆ្លុបបានទៅខែ5ក៏ដូចគ្នាដែរខែ6ក៏ល្អដែរខែ7មានលក្ខណៈអ្នកផ្សេងមករយើងមែនតែគូយើងតំណែងជាសង្សារប៉ុន្តែលក្ខណៈនេះអ្នកផ្សេងមករយើងហ្មងគាត់មិនមែនមានមនោអក្រក់អីប៉ុន្តែគាត់មករយើងក្នុងលក្ខខណ្ឌណាមួយដែលគាត់អាចថាសុភិសាមួយយើងបានណាខែ8ល្អខែ9រិស័យយើងឡើងមកខែ9ខែ10បើយើងលក់ដូររៀងសោយតិចនឹងធ្លាក់ដៃហើយប្រយ័ត្នប៉ះពាកសំដីឬក៏ប្រយ័ត្នតែយើងຕົករបស់អីមួយវិញដៃក្នុងខែ10នេះខែ11ល្អខែ12ក៏ដូចគ្នាដែរហើយនៅខ្វះណែនាំពីថ្ងៃទី1ដល់ថ្ងៃពីខែ1រហូតដល់ខែ4សបអ្នកចាប់អារម្មណ៍យើងណាពោលថាតម្លៃនេះតម្លៃសង្សារនៃគ្នាយើងមានសង្សារហើយប៉ុន្តែមានគេចាប់អារម្មណ៍យើងទៀតណាមានគេចាប់អារម្មណ៍យើងទៀតយើងមានសង្សារក៏មានតែប៉ុន្តែមានគេចាប់អារម្មណ៍យើងទៅចិញ្ចឹមវិញណាមិនថាយើងមានសង្សារហើយគេអត់ចាប់អារម្មណ៍យើងមែនទេយើងមានសង្សារតែក៏នៅតែមានគេចាប់អារម្មណ៍យើងពីខែ5ដល់ខែ8ដៃគូយើងអាចនឹងសារភាពស្រឡាញ់យើងឬក៏ចង់រៀបការមួយយើងពី9ដល់12ស្រោចទឹកជើងការផន់ច្រឡំរបស់យើងធ្វើឲ្យយើងបាត់បង់លៀបអនុញ្ញាតទេពទេវតាព្រះអង្គតាមព្រះសាននៃតកាត់ឆាំរងតំណែងជាអ្នកនៅលៀវវិញម្ដងប្រចាំឆ្នាំ2023ពុទ្ធសករាជ2567ខែ1ពិបាកចិត្តណាអ្វីដែលយើងកំពុងគិតហ្នឹងវាអត់តាន់បានដូចយើងបានផងដល់ពីចឹងយើងមានកាត់ទុកហើយទាំងយើងទាំងគេណោះតែយើងគិតទៅបានផងគិតទៅបានផងមានស្អីអាគិតតែបានអីណាហ្នឹងដើរចង់អាលុំណាហើយវាងុកដោវិញស្ងាត់ធ្វើការវិញចាប់ត្រូវមាត់មេចាខែ2វាស្អីយីម្ដងខែ3ក៏អញ្ចឹងដែរក្នុងខែ3
ួនជួបបញ្ហាតែបញ្ហានឹងយើងដោះបានមិនមែនថាបញ្ហាយើងដោះអត់បានជួបបញ្ហាតែបញ្ហានឹងយើងដោះស្រាយបានណាខែ4ខែ5ឱកាសមនុស្សដែលមកតំណែងយើងមកវាផ្លូវឆ្ងាយតែមនុស្សម្នាក់នេះមានដៃគូហើយណាមានដៃគូហើយហើយមានអត់មានទេចាក៏មានដៃគូហើយដែរខែ6ចាំខែ6ក៏ល្អដែរខែ7ខែ7ខែ8ជាប់គ្នា2ខែប៉ះរបស់គេប៉ះនៅក្នុងខែ7ដល់ខែ8ជួបប៉ះគេថាប៉ះក្នុងខែ7ដល់8យើងជួបខ្លួនឯងមកជួបតែធ្វើឲ្យយើងនឹងពិបាកដកខ្លួនរឿងពើពន់មិនគេចេះធ្វើយើងប៉ុន្តែបើពេលប៉ះក៏ពិបាកដកថយដែរអ្នកគ្រូខ្ញុំសុំសុំមួយទៀតបតោងបតោងខ្លុំនោះខែ9មានលៀបវិញខែ10ក៏ដូចគ្នាដែរតែខែ11ជាប់ទៀតហ្នឹងយើងជាប់ធ្ងន់ធ្ងន់ណាស់ប្រយ័ត្នយើងប៉ះយើងធ្វើអីមួយឲ្យអ្នកដតៃមិនសុបាយចិត្តតែកណ្ណធ្វើអត់សុបាយចិត្តគេមកប៉ះធ្ងន់ធ្ងន់ហ្មងណាហើយនឹងប៉ះណៃនំពីខែ1ដល់ខែ4ភាសាយើងល្អតែពីខែ5ដល់ខែ8កុំឆេវឆាធ្វើខាតវាពីខែ6ដល់ខែ12ធ្វើបោះអ្នកបានច្រើនបានយើងរួចផត់ទៅតែហើយរួចផត់ទុកទោសណាជួនប៉ឲ្យអ្នកដែលកាត់ឆ្នាំរងតែអ្នកមានគូណែអ្នកនៅលាវប្រចាំឆ្នាំ2023ពុទ្ធសករាជ2567សម័យជោគជ័យនឹងការងារប្រកាសស្នេហាពី